ចាជាដំបូងគឺយើងធ្វើចំណុចចាប់ផ្ដើមមួយណាបន្ទាប់មកយើងចាក់កន្ទុយកដោហើយនៅក្នុងការបង្ហាញនេះគឺខ្ញុំចាក់កន្ទុយកដោចំនួន10ណាអញ្ចឹងគឺយើងថ្ពក់អញ្ចឹងមកចំនួន10ចានេះបន្ទាប់ពីយើងបានអញ្ចឹងហើយយើងចាប់ផ្ដើមឡើងទៅ single crochet ក្នុងនេះយើងចាប់ផ្ដើមចាក់នៅរន្ធទី2ប៉ុន្តែយើងឆ្កឹះយកផ្នែកខាងក្រោយណាធម្មតាវាមានខាងមុខនិងខាងក្រោយអញ្ចឹងយើងចាក់ឆ្កឹះយកផ្នែកខាងក្រោយមកហើយយើងថ្ពក់អំបោះមួយតាមរន្ធហ្នឹងបន្ទាប់មកយើងទាញអំបោះមកបានអំបោះពីរសរសៃហើយយើងទាញយកតែមួយយើងហៅថា single crochet ណាយើងតាងដោយអក្សរ X អញ្ចឹងបងប្អូនបន្តចាក់ចឹងមកគឺយើងយកមកជុលសោកចូលក្នុងរន្ធនឹងខាងក្រោយបន្ទាប់មកបានបោះពីរសរសៃហើយយើងទាញយកតែមួយអញ្ចឹងយើងបន្តធ្វើអញ្ចឹងមកយើងនឹងទទួលបាននៅ single crochet ដែរចាបងប្អូននេះឥឡូវខ្ញុំចាក់ដល់ផ្នែកខាងចុងហើយនេះលទ្ធផលបងប្អូន។